ទីក្រុងមូស្គូប្រមានអង្គការណាតូបើហ៊ានបញ្ជូនប្រព័ន្ធការពារមីស៊ីលប្រាត្រីអតទៅឲ្យអ៊ុយក្រែន រុស្ស៊ីបាននិយាយថាប្រព័ន្ធការពារមីស៊ីលប្រាធីអតនឹងក្លាយជាកូនដៅស្របច្បាប់ប្រសិនបើត្រូវបានបញ្ជូនទៅអ៊ុយក្រែនដើម្បីស្ទាក់ចាប់មីស៊ីលរុស្ស៊ីមែននោះលោកឌីមីទ្រីមេតវេលដាវអតីតប្រធានាធិបតីរុស្ស៊ីកាលពីថ្ងៃពុធទី14ខែធ្នូឆ្នាំ2022បានព្រមមានអង្គការណាតូ ប្រឆាំងនឹងការបំពាក់ប្រព័ន្ធការពារមីស៊ីលនេះទៅឲ្យអ៊ុយក្រែនការធ្វើអត្ថាធិប្បាយនេះកើតឡើងចំពេលទីក្រុងមូស្គូនិយាយថានឹងមិនមានវត្តឈប់បាញ់វិនណូអែលឡើយបន្ទាប់ពីសង្គ្រាមជិតដល់ខែនៅអ៊ុយក្រែនសម្បីតែការដោះលែងអ្នកទោសរាប់សិបនាក់ទៀតក៏ដោយ បច្ចុប្បន្នរុស្ស៊ីនិងអ៊ុយក្រែនមិនទាន់បានចូលរួមក្នុងកិច្ចពិភាក្សាដើម្បីបញ្ចប់ការប្រយុទ្ធគ្នាដែលកំពុងតែឆាបឆេះនៅភាគខាងកើតនិងភាគខាងត្បូងរបស់អ៊ុយក្រែននៅឡើយទេខណៈទីក្រុងមូស្គូបានបាញ់មីស៊ីលនិងប្រាដ្រូនវាយប្រហារលើស្ថានីយ៍ផលិតថាមពលនិងទឹក នៅទូទាំងប្រទេសរួមទាំងរដ្ឋធានីគីវផងដែរអ៊ុយក្រែនបាននិងកំពុងស្នើសុំឲ្យសម្ព័ន្ធមិត្តលោកខាងលិចរបស់ខ្លួនបង្កើតប្រព័ន្ធការពារដែនអាកាសបន្ទាប់ពីការវាយប្រហាររបស់រុស្ស៊ីដែលបានបង្ខំឲ្យមនុស្សរាប់លាននាក់រស់នៅដោយគ្មានថាមពល និងកំដៅក្នុងរដូវរងាដោយឡែកប្រទេសអ៊ុយក្រែនកាលពីថ្ងៃពុធបាននិយាយថាកងកម្លាំងរបស់ខ្លួនបានបាញ់ទុនអ្នកប្រុសរបស់រុស្ស៊ីចំនួន13គ្រឿងដែលនឹងកំពុងហោះសំដៅទៅលើទីក្រុងគៀវពីខ្ញុំចានសឿនកម្ពុជាសន្តិភាពនាំមកជូនលោកអ្នកដោយក្រុមហ៊ុន OS River Marketing Cambodia សម្ផស្សសុខភាពឧត្តមភាព Team Vermix 3 មិនចាក់ មិនលេបមិនវះកាត់គ្រាន់តែលាបប៉ុណ្ណោះហារ៉ាភុបស៊ូមបូឌីសេរ៉ូមស្បែកសស្អាតក្លិនក្រអូបនិងជឿជាក់